សូមគោរពជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទជាបន្តតទៅនេះខ្ញុំបាទសូមលើកយកនៅព័ត៌មានពាក់ព័ន្ធនឹងតារាវ័យក្មេងមួយឌួងដែលមានចំណងជើងថាឡុងលីកងវ័យ12ឆ្នាំកាន់តែធំចិត្តពេញកំឡោះស្ដោកមើលទៅឡើងសង្ហាឡុងលីកងគឺជាតារាចម្រៀងអាជីពវ័យក្មេងដែលមានឈ្មោះបោះសម្លេងមួយរូប ក្នុងផលិតកម្មផងមាសដែលតារាចម្រៀងវ័យក្មេងរូបនេះប្រសូតចេញពីកម្មវិធីប្រឡងចម្រៀងតថុំលំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី1ក្នុងឆ្នាំ2017ចំនួនជាមួយកុមារាពេជ្រថៃដែលជាម្ចាស់ជ័យលាភីឈ្នះពានរង្វាន់ពីកម្មវិធីមួយនេះបោះចម្រៀងចូលប្រឡូកក្នុងវិថីសិល្បៈសពប្រមាណជាពីទៅ3ឆ្នាំមកនេះកុមារាឡុងលីកង បានសាងប្រជាប្រិយភាពខ្លួនគួរឲ្យកត់សម្គាល់ក្នុងស្រទាប់មហាជនពិសេសក្មេងៗស្របារូបគេជាច្រើនទៀតតាមរយៈបទចម្រៀងនីមួយៗបានពិតជាពីរោះមួយចំនួនតើផលិតកម្មរស្មីហងមាសបានសម្បិតសម្រាំងនិងធ្វើឲ្យនាពេលកន្លងមកនោះក្រោយប្រឡូកក្នុងវិស័យសិល្បៈមិនបានប្រមាណផងកុមារាឡុងលីកងមានការផ្លាស់ប្ដូរខ្លាំងឡើងមិនត្រឹមតែជីវភាពនោះទេ សូមបីវ័យវឌ្ឍនាការរបស់រូបគេក៏កាន់តែប្លែកដែរជាក់ស្ដែងតាមរយៈរូបភាពមួយចំនួនដែលគេបានឃើញចរាចរលើបណ្ដាញសង្គមពិសេសរូបមួយសន្លឹកដែលបានបង្ហោះដោយហេងឡុងនោះត្រូវបានគេកត់សម្គាល់ឃើញថាតារាចម្រៀងវ័យក្មេងឡុងលីកងកាន់តែធំចិត្តពេញកំឡោះទៅហើយរីឯមុខមាត់ក៏កាន់តែប្រែប្រួលស្រស់សង្ហាឡើងជាលំដាប់ មើលទៅមិនដូចកុមារាពីមុននោះឡើយគួរឲ្យដឹងផងដែរថាបើគិតមកដល់ឆ្នាំ2020នេះតារាចម្រៀងវ័យក្មេងឡុងលីកងមានអាយុ12ឆ្នាំហើយបើធៀបនឹងពេលចូលប្រកួតនោះរូបគេមានអាយុត្រឹម9ឆ្នាំប៉ុណ្ណោះស្របគ្នានេះក៏មានការលើកឡើងពីសំណាក់មហាជនដែរថាអនាគតនៃតារាចម្រៀងវ័យក្មេងឡុងលីកងនេះអាចនឹងកាន់តែមានឈ្មោះបោះសម្លេងខ្លាំងឡើង ព្រោះបច្ចុប្បន្ននេះរូបគេកំពុងតែសន្សំជាមួយនឹងសមត្ថភាពច្រៀងពោលដោយទឹកដមសម្លេងពីរោះមួយបែបពីរូបរាងនឹងកាន់តែវិវត្តធំពេញរូបពេញរាងរបស់គេនោះបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាវ័យក្មេងបាទគឺឡុងលីកងតែបច្ចុប្បន្ននេះគឺគេកាន់តែមាន អ្វីវឌ្ឍនាការធំឡើងជាលំដាប់ពីមួយថ្ងៃមួយទៅមួយថ្ងៃបាទ